ប so, so, like ាទសូមបាគ្រប់នឹងជ្រាបសួរទៅដល់បងប្អូនដែលនិយមតាមដានទេសនានៅបេឆណែលបា EP បាសោះហេងបាជាទីមេត្រីសូមបាជួយចុចប៊ូតុងបា Subscribe បាក៏ដូចជាជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននេះបាអត្តបទបាថ្មីៗបាជារីររថ្ងៃ បាទសម្រាប់បើថ្ងៃនេះផងដែរបើខ្ញុំបាទក៏សូមមកធ្វើការបើជ្រាបជូននេះបាទតប័តមួយដែលមានចំណងជើងថាគឺហោរាសាស្ត្រប្រចាំថ្ងៃបាទគឺសម្រាប់ថ្ងៃអង្គារត្រូវនឹងថ្ងៃទី16ខែកុម្ភៈឆ្នាំ2024នេះបាទសម្រាប់ពុកម៉ែបងប្អូនបាទដែលបើគឺចង់ដឹងអំពី ថាតើជោគជីតារិស័យរបស់លោកអ្នកនឹងមានការឡើងខ្ពស់ត្រដែកនឹងមានការធ្លាក់ស្រុតចុះឬក៏ប្រែប្រួលកម្រិតណាបាទក៏ផ្លេចណាមកតាមតាមទស្សនៈជាមួយនឹងក្រុមសាននៃជើងលេខជាមួយនឹងការគន់គូនៅបាទក្រុមសាទាំងស្រងដោយតតេបាទយើងឃើញថាមុននឹងធ្វើការបើជ ريب ជួននៅ គឺបរហរសាសក៏ដូចជាជរាបជួននៅបាកបួនគុនគូទុតិយបាទផ្សេងៗនោះបាទខ្ញុំបាទក៏សូមធ្វើការបង្ហាញជួននៅគឺហុងសុយបាទគឺប្រចាំថ្ងៃអង្គារថ្ងៃទី6នេះជាដំបូងសិនបាទបាទក៏លេចមកមើលបាហុងសុយប្រចាំថ្ងៃអង្គារត្រូវនៅថ្ងៃទី16នេះដែរយើងឃើញយល់ថាគឺហុងសុយល្អចំពោះការកាត់សក់ឲ្យកូនកូន បាទហុងសួយល្អចំពោះការជីកដីការចាប់ដើមបាសាងសងឬក៏ការបើកការរដ្ឋាណផ្សេងផ្សេងបាទមិនតែប៉ុណ្ណោះបាទគឺហុងសួយល្អចំពោះការធ្វើពាណិជ្ជកម្មក៏ជាការធ្វើអាជីវកម្មបាទផ្សេងផ្សេងដែលលោកអ្នកកំពុងតែធ្វើផងដែរហើយហុងសួយល្អចំពោះការទៅទៅបានការងារដើមថ្មី ហុងស៊ុយល្អចំពោះការបើកសម្ពោធបាទគឺផ្លាស់ប្តូរក្រែចំពោះការបន់ស្រន់សុំសំណាងល្អក៏ដូចជាហុងស៊ុយល្អចំពោះការជួជជលផ្ទះតាំងទីលំនៅថ្មីក៏ដូចជាការដឹកជញ្ជូនការធ្វើដំណើរផងដែរបាទអញ្ចឹងយើងឃើញថាសម្រាប់ថ្ងៃអង្គារនេះបាទគឺមានហុងស៊ុយល្អច្រើនរឿងបាទ ដែលលោកអ្នកអាចអនុវត្តទៅបានហើយប្រកបទៅដោយបាទគឺភាពជ័យជំនះហើយក៏សុខដំរំមោនទៅទៀតបាទបើយើងបកមួយមើលបាទហុងសុយដែលនៅកម្រិតមួយជុំវិញបាទតទៅជាមួយនឹងហុងសុយកម្រិតមួយជុំប្រចាំថ្ងៃអង្គារនេះគឺហុងសុយមួយជុំចំពោះការសង្សងបាទគឺលំនៅឋានថ្មី ហុងសួយមួយជុំសម្រាប់បាការស់រើការបំផ្លាញអាកាគឺដោយជាការរៀបអាពីពីពីបាទអញ្ចឹងយើងឃើញថាចំពោះថ្ងៃនេះការរៀបអាពីពីពីគឺមានកម្រិតមួយជុំតែប៉ុណ្ណោះបាទបាទគឺមិនមែនជាថ្ងៃល្អខ្លាំងណាស់ណានោះទេបាទអញ្ចឹងទាំងປີនេះគឺសិតសឹងតែជាហុងសួយល្អនិងមួយជុំបាទបើយើងបកមើលបាទតាតងជាមួយនឹងឆ្នាំ ដែលឆុងបាទគឺប្រចាំបាទថ្ងៃអង្គារទី6នេះបាទទៅតំជាមួយនឹងថ្ងៃដែលឆុងបាទគឺប្រចាំថ្ងៃបាទអង្គារនេះឃើញថាឆ្នាំបាទជូតឆុងជាមួយនឹងឆ្នាំមមីបាទជាក់ស្ដែងណាស់ចំពោះបបុកមកឯងបងប្អូនដែលកើតឆ្នាំបាទទាំងປີនេះបាទប្រសិនបាទលោកអ្នកគឺរួមការងារជាមួយគ្នាប្រសិនបាទលោកអ្នកនៅទីកន្លែងរួមជាមួយគ្នា គួតែចេះបាទគឺអសស្រ័យគ្នាចេះអត់អោននឹងគ្នាព្រោះអីឆ្នាំទាំងពីរនេះគឺអាចឆុងគ្នាបង្កបង្កើតជាបាហេតុការផ្សេងផ្សេងដែលជាហេតុការមិនល្អកើតឡើងផងដែរបាទអញ្ចឹងហើយចូលបាប្រយ័តប្រយែងហើយក៏ត្រូវតែអនុវត្តបាទគឺបាទគឺធ្វើការបញ្ជៀសគ្នាបាទចំពោះឆ្នាំទាំងពីរនេះ បាទចំពោះបាកបួនបាគឺហុងសុយគឺត្រូវបានបញ្ចប់លោកគ្រូសោមបាបងវ៉ែទស្សនកិច្ចជនក៏ដូចជាបាពុកម៉ាក់បងប្អូនមកទស្សនាជាមួយនឹងកបួនមួយទៀតបើយើងបករលែកមកមើលគឺបាកបួនមួយទៀតនោះគឺតែតើមជាមួយនឹងកបួនបាយាមក្រឡាបាទចំពោះកបួនយាមក្រឡាគឺជាកបួនក្នុងកាលមើលពេលវេលាដែលត្រូវធ្វើដំណើរ ថាតើន IA ថ្ងៃបអង្គាត្រូវនៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2024នេះលោកណែគួរតែចេញដំណើរចំទៅវេលាណាមួយបាទដែលជាពេលវេលាល្អដែលជាពេលវេលាលៀបពេលវេលាជ័យពេលវេលាមាសពេលវេលាប្រាក់ប្រចាំថ្ងៃអង្គានេះបាទយើងឃើញថាចំពោះថ្ងៃអង្គាវេលាពេលប្រឹក ចាប់ពីម៉ោង6:00ដល់ម៉ោង8:24នាទីបាទគឺជិះទៅវេលាសេរីចំពោះទៅពេញពន្លឺចាប់ពីម៉ោង8:24នាទីទៅដល់ម៉ោង10:48នាទីគឺជិះទៅវេលាតុសោកនិងចំពោះពេលបើថ្ងៃត្រង់ ចាប់ពីម៉ោង10:48នាទីរហូតដល់ម៉ោងគឺ1:12នាទីគឺជាពេលវេលាលៀបជ័យដោយឡែកបើយើងក្រឡេកមកមើលពេលរុសៀលចាប់ពីម៉ោងគឺ1:12នាទីដល់ម៉ោង3:36នាទីគឺជាពេលវេលាគ្រោះថ្នាក់ហើយចំពោះពេលល្ងាចចាប់ពីម៉ោង3:36នាទីរហូតដល់ម៉ោង6:00នោះគឺជាពេលវេលាធម្មតាបាទ អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាបើយើងធ្វើការត្រួតពិនិត្យមើលគឺកบวนបាយយាមក្រឡានីចេះស្ដាយណាគឺត្រូវបានបែងចែកនៅពេលវេលាដែលល្អគឺត្រូវបានបែងចែកនៅពេលវេលាដែលមិនល្អដែលតម្រូវឲ្យពុកម៉ែបងប្អូនត្រូវតែចេះធ្វើការជ្រើសរើសយកពេលវេលាល្អល្អមកក្នុងការចេញนําដោយរួមមានគឺនៅពេលថ្ងៃត្រង់ គឺនៅពេលព្រឹកគរជាបើនៅពេលបលងាចបាទចំពោះពេលវេលាទាំងបីនេះផងដែរគឺជាពេលវេលាដែលល្អដែលស័កសមមកក្នុងការបាទគឺចេញដំណើរជាទីបំផុតបាទលោកគ្រូចង់បញ្ជាក់បន្ថែមប្រសិនបើចង់បានលៀបជ័យបាទមានន័យថាគឺជើងលេខល្អជាងគេប្រចាំថ្ងៃអាគារនេះគឺមានតែពេលថ្ងៃត្រង់តែប៉ុណ្ណោះ អ្នកឃើញថាចន្លោះពីម៉ោង10:48ដល់ម៉ោង1:12នាទីនេះគឺជាពេលវេលាដែលអាចហៅនៅកំណប់ទ្របធំធំចូលមកកាន់នាលថ្ងៃបងគៀននេះបាទអញ្ចឹង complect ណាអនុវត្តទៅតាមក្បួនបាទជ្រើសរើសយកពេលវេលាល្អទាំងនេះបាទបើយើងបកមកមើលពេលវេលាដែលมันល្អវិញលោកអ្នកมันគួរណាចេញណําើបាទគឺចំពេលវេលាទាំងនោះនោះទេរួមមានគឺនៅពេលពេញពន្លឺ ក៏ដូចជានៅពេលរសៀលយើងឃើញថាសម្រាប់ពេលវេលាទាំងពីរនេះដែរបាទប្រសិនបើលោកអ្នកចេញដំណើរចំអាចនឹងបង្កជាគ្រោះបង្កជាຕົកបង្កជាហានិភ័យចូលមកកាន់ជីវិតប្រចាំថ្ងៃបាទអញ្ចឹងបើចូលបើអនុវត្តទៅតាមក្បួនបាទចូលពិនិត្យមើលឲ្យបានច្បាស់លាស់បាទសង្ឃឹមថាលោកអ្នកនឹងមានលៀបមានជ័យសេរីសុដីងារថ្ងៃអង្គាដើមបាទសប្តាហ៍នេះបាទ ខ្ញុំបាទក៏សូមធ្វើការបន្តជូននៅបាគឺក្បួនមួយទៀតគឺតាកតងជាមួយនឹងក្បួនក្នុងកាលមើទិសទាំង8បាទបើយើងគ្រាន់តែលេខមើក្បួនក្នុងកាលមើទិសទាំង8បាទសម្រាប់ថ្ងៃអង្គារទី6ខែកុម្ភៈឆ្នាំ2024នេះដែរបាទដោយសារតែបាទថ្ងៃអង្គារគឺមានកម្លាំងគឺ8បាទដងហៅម្ rusa គឺឋិននៅទៅអេសានបាទគឺទៅបើជ្រងបើខាងបើជើងដូច្នេះហើយពុកម៉ែបងប្អូនដែលបាទគឺមុននឹងបាចេញដំណើរទៅបំពេញកិច្ចការងារប្រចាំថ្ងៃដូច្នេះហើយពុកម៉ែបងប្អូនដែលត្រូវទៅបំពេញកិច្ចការងារសំខាន់សំខាន់មិនថាពុកម៉ែបងប្អូនបំពេញនៅទីតាំងចិត្តបាទមិនថាពុកម៉ែបងប្អូនបំពេញនៅទីតាំងឆ្ងាយនោះទេ គឺតម្រូវឲ្យពុកម៉ែបងប្អូនត្រូវតែបាទគឺបាយមុខតរុកទឹះដែលជាដង្ហើមរសប្រចាំថ្ងៃនេះជាមុនសិនគឺត្រូវតបាយមុខតរុកទឹះអេសាននេះជាមុនសិនហើយសឹមបន្តចេញណຳទៅបំពេញកិច្ចការងារតាមក្រចោះបាទកាលណាឬពុកម៉ែបងប្អូនធ្វើកាបាយមុខតរុកទឹះអេសាននេះរួចហើយមានន័យថាពុកម៉ែបងប្អូនគឺបានបំពេញនៅកត្តាប្រកបกิจមួយដ៏សំខាន់ ដោយបានស្រូបយកនៅធម្មពលដោយបានស្រូបយកនៅសេរីសស្ដីស្រូបយកនៅរឿងល្អល្អស្រូបយកនៅរិទ្ធិអំណាចស្រូបយកនៅបកកម្លាំងដ៏អស្ចារដើម្បីការពារដើម្បីថែរក្សាដល់កិច្ចការងាររបស់ពុកម៉ែបងប្អូនផងដែរបាទអញ្ចឹងបាទនេះគឺជាក្បួនដែលសំខាន់បាទគឺតម្រូវពុកម៉ែបងប្អូនអានវត្តទៅតាមក្បួនផងដែរបាទ ខ្ញុំបាទក៏សូមធ្វើការបន្តជូននៅបាគឺក្បួនមួយទៀតគឺទាក់ទងជាមួយនឹងបាគឺក្បួនហោរាសាស្ត្រប្រចាំថ្ងៃបាទបើយើងក្រឡេកមកមើលបាហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំជារំងគេនេះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំជូតបាទសម្រាប់យើងឃើញថាឌួងចិត្តរិស័យរបស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំជូត ដោយសារទៅមានធាតទឹកដោយសារទៅមានពងគឺទេវតាប្រុសរិយស័យរបស់លោកអ្នកក៏ឃើញថាគឺល្អជាមជ្ឈមនោះទេនីសព្ទាបាទនេះបាទគឺយើងឃើញថានីថ្ងៃយ៉ាងគានេះលោកអ្នកមានការសុបាយចិត្តលោកអ្នកមានការសុបាយកាយច្រើនបន្តិចហើយធ្វើໄວក៏ជឿនលឿនសន្សំសន្សំជំនេចសម្រាប់បសុត្រីក្នុងការប្រកបកិច្ចការងារនីពេលនេះ ផងដែរមុននឹងសម្រេចចិត្តអ வை មួយសំខាន់ត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ច្រងជ្រោយបើពុំនោះទេផលអក្រក់ពិតជាបើមានចរានជាងផលអហើយអ្នកប្រកបប្របអរបស៊ីជួយដោវិញបើឃើញថាมันត្រូវយកភៀបបាចរណែនឈ្នាននេះដាក់ចំពោះមុខឬក៏បង្ករឿងថ្នាក់ថ្នាក់ចំពោះអ្នកតេយប្រយ័ត្នបើកើតនៅឧបទ្រពចឹងយ៉ាងណា ការលក់ដូរកាន់តែម្លាចបាទដោយឡាយបងយើងក៏លេចមកមើលសេចក្តីស្នេហាបាក់កំឡោះក្រមុំក៏ដូចជាប្រុសស្រីបើចង់ធ្វើការជ្រើសរើសគូស្រកកពុំល្អទេក៏បីមានការត្រួតពិនិត្យឲ្យបានគ្រប់ច្រងច្រោយព្រោះច្រើនជួបគូកម្មបើជាជាងគូប្រេងបាទអញ្ចឹងបើសម្រាប់នេះគឺជាជោគជីតារិស័យរបស់លោកនេះដែលកើតនៅក្នុងបាទគឺឆ្នាំជូតបាទ ខ្ញុំបាទក៏សូមមកធ្វើការគុនគូក៏ជាទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបងប្អូនដែលកើតនៅក្នុងបោះឆ្នាំឆ្លូវបាទយកឃើញថារិស្សីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវន IA ថ្ងៃអង្គារទី6ខែកុម្ភៈឆ្នាំ2024នេះបាទ ចំពោះលោកអ្នកដែលកោតឆ្នាំឆ្លៅដោយសារតែមានធៀបដីដោយសារតែមានពងគឺបាទមនុស្សប្របាទរិះស័យរបស់លោកអ្នកក៏ឃើញថាគឺធ្លាក់ស្រុតចោលបាទនៅក្នុងបាទថ្ងៃនេះលោកអ្នកជួបនៅបាទគឺបាទបញ្ហាលំបាកនិងរេកពុនចំនួនអ្នកដតីមួយចំនួនបាទដែលធ្វើឲ្យមិនសូវជាសកស្រួលចិត្តប៉ុនមនុស្សឡើយ នៅក្នុងបាទថ្ងៃនេះការប្រកបបកិច្ចការងារឃើញថាជួបបสถานភាពលំបាកហើយពិសេសងាយកើតជាកំហុសនោមបាទត្រូវពិបាកក្នុងការតុបតលទៅទៀតបាទអ្នកប្រកបប្របរកស៊ីជួញដូរមិនត្រូវធ្វើអ្វីដោយតក់ក្រហល់ចង់បានភ្លាមៗពិសេសបាទការបដដាក់ទុនរកស៊ីប្រយ័តជួបរឿងសួយ ឃើញថាអស់ប្រាក់បាក់ពីខ្លួនត្រូវមកដេកសោកស្តាយការធ្វើដំណើរឆ្ងាយចិត្តបាទឃើញថាការជួយយកអាសាអ្នកដទៃពុំសូវល្អទេប្រយ័ត្នយកគុណបដូតោមកវិញរីឯបញ្ហាសក្តិសង្គហប្រសើរស្រីកំឡោះក្រមុំមានដំណើរថយក្រោយចូលប្រយ័ត្នជំនួយវិទឈានដល់ការបែកបាក់គ្នាមួយបាទ អញ្ចឹងបាទសម្រាប់នេះគឺជាជោគច다រស័យរបស់លោកអ្នកដែលកោតឆ្នាំឆ្លើរិយស័យនេះថ្ងៃអង្គារទី3បាទទី6នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូក៏ជិបអបស្រ័យនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកោតឆ្នាំខាល ជាស្រ័យណាចំពោះលោកអ្នកតកើតឆ្នាំខាលឬសិនថ្ងៃអង្គារទី6ខកុម្ភៈឆ្នាំ2024នេះដែរបាទដោយសារតែឆ្នាំខាលមានធាតុឈើឆ្នាំខាលមានពងគឺយៈស្រ័យបាទរេស័យរបស់លោកអ្នកក៏ឃើញថាគឺធ្លាក់ស្រុតចុះបាទនៅក្នុងថ្ងៃនេះលោកអ្នកបាទធ្វើឲ្យតោងតែងចេះបពិចារណានិងក្តគូឲ្យបានគ្រប់ជ្រុងជ្រោយបាទទៅគ្មានបញ្ហាមិនល្អណាស់មួយឈានជើងចូលកើតបាទនៅក្នុងថ្ងៃនេះ ដួងចិតរិស័យរបស់លោកអ្នកត្រូវតែរែកពន់ភៀបបើຫນួយហត់នឹងត្រូវពូពីបើផលលំបាក់ច្រើនដែលបើនោមឲ្យបើជួបការលំបាក់នោះគឺមិនតិចនោះទេអ្នកប្រកបរបររកស៊ីជួញដូរបើក្នុងបើថ្ងៃនេះវិញបើឃើញថាការជួញទិញចិត្តឆ្ងាយក្តីបើឃើញថាផលកម្រៃមានការហូរចូលបើក្រន់បំពេញបំពុងអញ្ចឹងផងដែរ តែយ៉ាងណាលោកអ្នកគួរប្រយ័ត្នប្រយែងការមានចំនួនវិទដោយប្រការណាមួយបាទដោយឡែកចំពោះសម្ព័ន្ធវាសនាហាប្រសរីកំឡោះក رم មបាទមិនសូវមានការលូតលាស់ទៅមុខទេហើយពិសេសងាយកើតនៅចំនួនវិទដោយសារមិនសូវចេះអត់អោននឹងគ្នាទៅទៀតបាទ អញ្ចឹងបើសម្រាប់នេះគឺជាជោគវិទ្យាល័យរបស់លោកអ្នកដែលកោតឆ្នាំខារិស្ស័យប្រចាំថ្ងៃអង្គារត្រូវថ្ងៃទី5មួយនេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូក៏ជាទូទាយនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនាងពងម៉ាយប្អូនដែលកោតឆ្នាំថោះបាទអញ្ចឹងគាត់ថាចំពោះរិស្ស័យរបស់លោកអ្នកដែលកោតឆ្នាំថោះ រិស្ស័យប្រចាំថ្ងៃអង្គារទី6ខែកុម្ភៈឆ្នាំ2024នេះដែរអស្ចារ្យណាស់ឆ្នាំធំមានធាតឈើឆ្នាំធំមានពងគឺបើមនុស្សស្រីរិស្ស័យរបស់លោកអ្នកក៏ឃើញថាគឺ t ្លែកស្រុតចុះបាទលោកអ្នកស្ថិតនៅក្នុងកំឡុងបើថ្ងៃនេះឃើញថាជោគជីវិតរបស់លោកអ្នកមិនសូវជាល្អប្រសើរប៉ុន្មានទេមឡោះហើយធ្វើឲ្យដំណើរជីវិតជួបនៅបើគឺបញ្ហាប្រឈមបើច្រើន ចំពោះមុខឬក៏ការប្រកបបកិច្ចការងារលោកអ្នកងារទៅទួរងនៅក្រមមនុស្សវាយប្រហារម្លោះហើយក៏បីប្រយ័តប្រយែងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះបើមានការបាចាប់ដើមប្រកបបកិច្ចការងារដល់ថ្មីថ្មីឃើញថាមិនសូវជាមានការជឿនលឿនទៅមុខប៉ុន្មាននោះទេតែបើប្រកបកិច្ចការងារអ្វីមួយដល់ចាស់ចាស់នោះ ឃើញថាគឺកបប្រសើរជាងរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះក្មេងបាទមានការប្រឆាំងនិងចងចាញ់ចងឈ្នះគ្នាទៅច្រើននាំឲ្យកើតការកម្មច្រិតមិនតិចនោះឡើយបាទអញ្ចឹងបាទនេះឯងគឺជាជើងលេខនេះឯងគឺជាជោគជតារិស្សីរបស់លោកអ្នកដែលកើតឆ្នាំថោះរិស្សីប្រចាំថ្ងៃអង្គារទី6នេះបាទ ខ្ញុំបាទក៏សូមមកធ្វើការគុណគូគាត់ជារាជទូតនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនាងពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងឆ្នាំរងបាទរីយសៃនថ្ងៃអង្គារទី6ខែបកកុម្ភៈឆ្នាំ2024នេះសម្រាប់ឆ្នាំរងមានធានាមាសម្រាប់ឆ្នាំរងមានពងគឺទេវតាប្រ ព្រះសិរីរបស់លោកអ្នកនោះក៏ឃើញថាគឺធ្លាក់ស្រុតចោលបាទដោយសារតែดวงចិត្តរិស័យរបស់ពុកម៉ែបងប្អូនឃើញថាធ្លាក់ស្រុតចោលប្លោះហើយលោកអ្នកបាទធ្វើໄວតោងតែងប្រយ័តប្រយែងនិងមិនត្រូវជួក្រុមមនុស្សពេកនោះឡើយប្រយ័ត្នោមទៅជួបផលលំបាកនានាពេក្រោយវិញតែបំណបាទ សម្រាប់ថ្ងៃនេះលោកអ្នកងាយភ្លៀងផ្លាត់និងមានបញ្ហាច្រើនចោមពោះមុខសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះបើមានការចាប់ដើមប្រកបកិច្ចការងារអ្វីដែលថ្មីថ្មីឃើញថាមិនសូវជាមានការជឿនលឿនទៅមុខប៉ុន្មាននោះទេតែបើប្រកបកិច្ចការងារអ្វីដែលចាស់ចាស់ឃើញថាគឺកອບប្រសើរជាង បាទយើងក្រឡេកមើលសេចក្តីស្នហាប្រស្រ័យកំឡោះក្រមុំឃើញថាបាទគឺមានការប្រឆាំងនិងបាទចង់ចាញ់ចង់ឈ្នះនោះគឺបាទគ្នាច្រើនដែលបង្កើតជាបាទមានបញ្ហាកើតឡើងផងដែរបាទអញ្ចឹងបើសម្រាប់នេះគឺជាច وق ចិត្តរិស្សីរបស់លោកអ្នកដែលកើតឆ្នាំរងរិស្សីប្រចាំថ្ងៃអង្គារនេះផងដែរ បាទយើងបន្តជូននៅដួងចតារិស័យរបស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនៅលោកអ្នកដែលកើតឆ្នាំមសាញ់បាទជាស្រ័យណាស់ឆ្នាំមសាញ់រីស័យនេះថ្ងៃអង្គារទីបាទ6ខែកុម្ភៈឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំមសាញ់មានធាតុភ្លើងឆ្នាំមសាញ់មានពងគឺបាទមនុស្សប្រុសបាទរីស័យរបស់លោកអ្នកនោះក៏ឃើញថាគឺធ្លាក់ស្រុតចុះបាទ លោកកូនងថ្ងៃនេះលោកអ្នកបាទធ្វើវៃងាយភ្លៀងភ្លួតនិងជួបបញ្ហាត្រូវប្រឈមច្រើនហើយដោយដូច្នេះហើយត្រូវប្រយ័ត្នប្រយែងបាទគឺគ្រួសារចាញ់បោកគេណាមួយដែលកើតមានឡើងចំពោះដំណើរជីវិតរបស់លោកអ្នកមិនក៏ប្រសើរប៉ុន្មាននោះទេគឺជារឿយរឿយមានរឿងរាវនិងបញ្ហាចូលលុកលុយយីយីដូច្នេះ បាទលោកអ្នកມັນប្រឹងប្រែងទុបតុលប្រកបជាជួបញ្ហាលំបាក់ជាក់ជាពំខានសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរទោះលោកអ្នកចេញទៅបាណាមុខណាມັນថាចិត្តມັນថាឆ្ងាយបាទក៏បីមានការប្រយ៉ាប់ប្រយ៉ែងបាប្រកាសបន្តិចព្រោះងាយបាត់បងនឹងក្រុមបាគឺអន្តពីលតាមយាយីបាផងដែរបាទ បើយើងបោកមួយមើលសក្តិស្នេហាប្រុសស្រីកំឡោះក្មេងឯនេះវិញឬក៏ពស់ម៉ាយមាយក្តីបើឃើញថាត្រូវចេះទុកចិត្តគ្នាហើយមិនត្រូវយកភៀបបាចរណែនដឹកមុខនោះឡើយបើពំនូទេនឹងបាត់បងមនុស្សជាទីស្រឡាញ់ជាក់ជាពំខានបាទអញ្ចឹងបាទសម្រាប់នេះគឺជាជោគជតារាសីរបស់លោកអ្នកដែលកើតនៅក្នុងគឺឆ្នាំម្សាញ់ រិះស័យប្រចាំថ្ងៃអង្គារទី6នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូក៏ដូចជាទូទាយនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺឈានជើងចូលដល់លងអ្នកដែលកើតឆ្នាំមុំមីវិញម្ដងបាទរិះស័យរបស់លងអ្នកដែលកើតឆ្នាំមុំមីបាទយើងឃើញថានាលថ្ងៃអង្គារទីបាទគឺ6ខែកុម្ភៈឆ្នាំ2024នេះ បាទសម្រាប់ឆ្នាំមូមីនេះដែរឃើញថាមានធាតភ្លើងឃើញថាមានពងគឺទេវតាស្រ័យរិយស័យរបស់លោកអ្នកក៏ឃើញថាគឺខ្ពស់ត្រដៅត្រដឹមបាទលោកអ្នកដែលកើតនៅក្នុងឆ្នាំបាទគឺសัตว์បរសនេះយើងឃើញថានីពេលនេះត្រូវទទួលរងនៅការនួយហត់និងបាជួបបញ្ហាលំបាកច្រើនត្រូវរែកពន់លោកអ្នកត្រូវចងចាំថាពេលបានេះស្ថិតនៅក្នុងកំឡុងឌួងចតារេស័យគឺមិនសូវជាល្អខ្លាំងនោះទេ ក្រោយដូចច្នេះហើយឃើញថាផលលម្បាក់មួយចំនួនគឺអាចនឹងកើតមានខ្លះខ្លះលាយលោមជាមួយនឹងលៀបសំនាងបើផងដែរបាទដល់ឡែកចំពោះថ្ងៃនេះដែររាល់កិច្ចការងាររបស់លោកអ្នកអាចសម្រុកពេញទីបានហើយពីព្រោះផ្លែផ្កាល្អល្អតែងតហុញមកវិញដូចជាទីបកក្តៅអ្នកប្រកបរបររកស៊ីជួញដូរពេលនេះជួបរឿងចំណាយបាធំ អាយផុលកំរៃនោះគឺហោចូលមានបើកម្រិតធ្វើឲ្យរាជប៉ុនបាភៀបលំបាក់លំបិនມັນស្ទើរនោះឡើយចំពោះបញ្ហាបើសក្តិស្នេហាប្រុសស្រីកំឡោះក្មេងឬកោពស់ម៉ៃម៉ៃក្តីមានភាពឯមហែមដូចជាទឹកខ្មុំអញ្ចឹងបាទអញ្ចឹងនេះឯងគឺជាចុកចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំមុំីរិស័យនេះថ្ងៃយ៉ាងគីទី6នេះបាទ ជា MARK ក៏សូមធ្វើការគន់គូគរោជាទូទាយនៅជើងเลขនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម្ដាយបងប្អូនដែលកើតឆ្នាំមុំម៉ែបាទយើងឃើញថារាសីរបស់លោកអ្នកដែលកើតឆ្នាំមុំម៉ែនាថ្ងៃអង្គារទី6ខែកុម្ភៈឆ្នាំ2024នេះដែរដោយសារតែឆ្នាំមុំម៉ែឃើញថាមានធាតុមាសឆ្នាំមុំម៉ែឃើញថាមានពងគឺទេវតាស្រីរាសីរបស់លោកអ្នកក៏ឃើញថាគឺល្អជាមួយឆ្នាំនោះទេបាទ លោកអ្នកដែលកោតឆ្នាំពពែនេះនីសัปដានេះមានបាថ្ងៃល្អឆើតបាទគឺបាជាងបាថ្ងៃមិនសូវល្អហើយដោយនេះហើយធ្វើឲ្យគេតែងទៅទទួលផលឆើតត្រឡប់មកវិញផងដែរការប្រកបកិច្ចការងារមានកម្រិតមួយឆ្នាំម្ល៉េះហើយទោះធ្វើឲ្យក៏ដោយតែងតែមានចម្រើនលូតលាស់សន្សំសន្សំដោយសពមួយដងអ្នកប្រកបរបររកស៊ីជួញដូរមានការជឿនលឿនទៅមុខក្រាន់បើ ហើយបើចង់ទិញទំនិញបើលក់បើទិញកន្លែងលក់ដូរឬក៏ចង់រើកន្លែងលក់ដូរក៏តែងតែសំដោយប្រកបជានិតរីឯបញ្ហាសក្តិស្នេហាប្រុសស្រីបើចង់ចូលស្ដីដណ្ដឹងឬក៏រៀបអពីពីពីអវ័យមួយជាឱកាសល្អប្រប្រប៉ិណាអញ្ចឹងនេះឯងគឺជាចុះត្រិស័យរបស់លោកអ្នកដែលកើតឆ្នាំម៉មែរិស័យប្រចាំថ្ងៃអង្គារនេះ បាទខ្ញុំបាទក៏សូមធ្វើការគន់គូក៏ជិះទូទាយនៅបាជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំវកបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំវកជាក់ស្ដែងក្នុងថ្ងៃអង្គារទី6ខែកុម្ភៈឆ្នាំ2024នេះដែរបាទឆ្នាំវកមានធៀបដែរឆ្នាំវកមានពងគឺយកប្រុសរិស្ស័យរបស់លោកអ្នកក៏ឃើញថាគឺមិនសូវជាល្អប្រសើរប៉ុន្មាននោះទេគឺធ្លាក់ស្រុតចុះ លោកនេះដល់កាលនៅក្នុងឆ្នាំសត្វស្វានីនេះពីពេលនេះផងដែរស្ថិតនៅក្នុងកំឡុងឌួងចិត្តរិស័យរបស់លោកនេះគឺមិនសូវជាលោតខ្ពស់នោះទេបើមឡោះហើយគឺអាចនឹងជួបនៅបញ្ហាស្មុគស្មាញបន្តិចបន្តួចនិងបផលលម្បាក់បន្តិចបន្តួចលេីឡំជាមួយនឹងលៀបសំនាងលេីឡំជាមួយនឹងសាច់រឿងបាទគឺបាទអពុទ្ធហេតុផ្សេងផ្សេងកើតឡើងក្នុងបាទគឺកំឡុង phase នេះផងដែរបាទ បើយើងបកមួយមើលក្នុងសัปดาห์នេះក៏ទទួលរងនៅកាយនឿយហត់បាទតាកតងជាមួយនឹងផ្លូវចិត្តក៏ដូចជាផ្លូវចិត្តបាទផ្លូវចិត្តក៏ដូចជាផ្លូវកាយខ្លះខ្លះចូលមកផងដែរក្រៅពីបញ្ហាការងារលោកអ្នកក៏នៅត្រូវប្រជុំនឹងរឿងប្រកបសម្រាប់អ្នកប្រកបរបរโรคស៊ីជួយដੋកំឡុងពេលនេះបើទោះបីឃើញថាអ្នកដតីគេរកអវ័យមួយបានបកកុំជ្រួលជ្រើមចង់ធ្វើតាមមិនសូវសមដោយប្រកបនោះទេ មានតែការបាត់បង់ថែមតែប៉ុណ្ណោះរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានការប្រឆោចឆាយប្រចាំក៏ជាមានការបើគឺចាប់កំហុសគ្នាច្រើនបាទអញ្ចឹងបើសម្រាប់នេះគឺជាជោគចិត្តរិស្សីរបស់លោកអ្នកដែលកើតឆ្នាំបើវកបើរិស្សីប្រចាំថ្ងៃអង្គារទី5នេះបាទ ខ្ញ <tward <tward yes ុំបាទក៏សូមធ្វើការទំលុះទំលាយបาะស្រ ாய் នៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកបាទឯកជនក្នុងបាទគឺឆ្នាំបារោការបាទចំពោះបាទឆ្នាំរោការយើងឃើញថារិស្ស័យនីថ្ងៃអង្គារទី6ខែកុម្ភៈឆ្នាំ2024នេះដែរបាទដោយសារតែឆ្នាំរោការមានធាតុដៃឆ្នាំរោការមានពងគឺរយៈប្របាទរិស្ស័យរបស់លោកអ្នកក៏ឃើញថាគឺល្អជាមជ្ឈមនោះទេបាទ ការធ្វើដំណើរទៅណាមុខណាកព្វបីមានការប្រយ័ត្នប្រយែងមិនអាចប្រមាថបាននោះទេព្រោះអាចចេះឥតពលអក្រក់ណាមួយមកវិញក្នុងពេលនេះក្នុងថ្ងៃនេះលោកអ្នកគួរប្រយ័ត្នប្រយែងរឿងឯកសាររឿងកិច្ចសន្យាផ្សេងផ្សេងព្រោះងាយភ្លាំងភ្លាត់និងបាត់បង់ណាបាទសម្រាប់អ្នកប្រកបរបររកស៊ីជួលបាទគឺរកស៊ីជួញដូរការរពផលចំណូលបាទឃើញថាជួបស្ថានភាពតាមតាំងបន្តិច តែយ៉ាងណាប្រាក់ចំណូលមានការហូរចូលក្រាន់ចំចឹមឆ្នាំបាយអញ្ចឹងផងដែររៀបបញ្ហាសេចក្តីស្នេហាប្រុសស្រីកុំជ្រួលជ្រើមយកភាពប្រច័យប្រច័នដាក់ខ្លួនច្រើននោមតការឿងរាវរកកម្មរកកោះតែប៉ុណ្ណោះបាទអញ្ចឹងសម្រាប់នេះគឺជាជោគតារាសីរបស់លោកអ្នកដែលកើតឆ្នាំរការាសីប្រចាំថ្ងៃអង្គារទី6នេះបាទ ខ្ញុំបាទក៏សូមធ្វើការគន់គូបកស្រាយទុតិយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តតទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតក្នុងខ្នងបើឆ្នាំចបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំចនថ្ងៃអង្គារទី6ខែកុម្ភៈឆ្នាំ2024នេះដែរដោយសារតែឆ្នាំចគឺមានបើធាត់ដីគឺមានពងគឺយកស្រីរិស្ស័យរបស់លោកអ្នកក៏ឃើញថាគឺបើខ្ពស់ត្រដាត្រដឹមបាទ នៅក្នុងថ្ងៃនេះលោកអ្នកដែលមានបាទគឺបញ្ហាអាចបាទគឺញញឹមចាញ់មកបានវិញហើយនិងរឿងរាវខ្លះអាចរត់បាទគឺរលត់រលាយចាក់ចេញមិនហ៊ានមកបកប่ายទៀតឡើយសម្រាប់បញ្ញាជាวิศវករសម្រាប់អ្នកគឺជាតារាភាពយន្តឬក៏តារាសម្ដែងបាទលោកអ្នកចង់សម្រេចចិត្តបាទនៅក្នុងថ្ងៃនេះធ្វើឲ្យមួយ ក៏ល្អប្រសើរដូចគ្នាហើយសម្រាប់អ្នកប្រកបបាររបរជាមន្ត្រីរាជការក៏ដូចជាក្រុមហ៊ុនឯកជនក្តីនោះបើមានបកិច្ចកាងារអ្វីថ្មីឬក៏សូមប្តីតចាស់ក្តីលោកអ្នកត្រូវរួចរាល់បំពេញនឹងមិនត្រូវធ្វើប្រះសនោះឡើយមិនដូច្នោះនឹងទទួលរងនៅការស្ដីបន្ទោសពីសํานាក់ចៅហ្វាយនាយជ្ជជាពំខានរីឯបញ្ហាបើសក្តិសនហាប្រសើរគុំឡោក្រុមមឃើញថា បាទបាទគឺបាទមានភាពជឿនលឿនទៅមុខនឹងផ្តែមហែមល្អណាស់បាទអញ្ចឹងបាទនេះឯងគឺជាចុកជាដារិស័យរបស់លោកអ្នកដែលកើតឆ្នាំចរិស័យនេះថ្ងៃអังกฤษទី5នេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូក៏ជាទូទាយនៅជើងលេខនៅឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនៅលោកអ្នកដែលកើតឆ្នាំកុល រាសីនារីថ្ងៃអង្គារទី6ខែកុម្ភៈឆ្នាំ2024នេះដែរដោយសារតែឆ្នាំកុលមានធាតុទឹកឆ្នាំកុលមានពងគឺបាទមនុស្សស្រីរាសីរបស់លោកអ្នកក៏ឃើញថាគឺខ្ពស់ត្រដែត្រដឹមបាទនៅក្នុងថ្ងៃនេះដែរដោយសារតែดูចិត្តរាសីគឺឡើងខ្ពស់ដូច្នេះហើយលោកអ្នកត្រូវវ័យតែងតែឆ្លើយតបជាលទ្ធផលក្រនជាទីពេញចិត្តលោកអ្នកអាចទទួលដំណែងល្អល្អឬក៏ធ្វើໄວដែលមានភ្លើងសញ្ញាពរបៃតងរងចាំជនិត ចំពោះការប្រកបកិច្ចការងាររុកស៊ីជួញដូរលោកអ្នកអាចបោះទុនលើរុកស៊ីជួលហ៊ុនជាមួយនឹងអ្នកដទៃដោយអាចទទួលបានផ្លែផ្កាមកវិញគួរជាទីពេញចិត្តហើយបើលោកអ្នកចង់ជួញដូរផ្លូវងាយក៏តែងត ohid ផ្លែផ្កាដោយកាលក្រងទុកដោយសរមកបបាន រ pues so ៀបបញ្ហាស្ក្តិស្នហាប្រុសស្រីកំឡោកក្រមុំបើមានការຕົ້ມចូវហើយជាឱកាសល្អក្នុងការផ្សំគុំគ្រួសារគ្រួជាការរៀបអពីពិពីផងដែរបាទអញ្ចឹងបើសម្រាប់នេះគឺជាជោគជីតារិស័យរបស់លោកអ្នកដែលកើតឆ្នាំកុលរិស័យប្រចាំថ្ងៃអង្គារនេះផងដែរបាទចំពោះការជ្រាបជូននៅមហោរាសាស្ត្រប្រចាំថ្ងៃដែលយើងខ្ញុំបានធ្វើការគន់គូទូទាយនៅក្នុងជោគជីតារិស័យ របស់លោកអ្នកទាំង12ឆ្នាំនៅពេលនេះគឺត្រូវបានបញ្ចប់សង្ឃឹមថាពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅបាទគឺបើ Channel EPS នេះក៏សូមជួយចុចប៊ូតុង Subscribe បាទក៏ដោយជួយចុចប៊ូតុង Like ហើយនិង Share ដើម្បីទទួលបាននៅបាទអតីតបតថ្មីថ្មីក៏ដោយជិះក្បួនគុនគូទូតទីដែលខ្ញុំបាទតែងទៅការដកស្រង់ជម្រាបជូនដល់ពុកម៉ែបងប្អូនបានទស្សនាជារៀងរាល់ថ្ងៃផងដែរបាទ ពេលខ្ញុំមកក៏សូមអរគុណនិងសូមមកជ្រាបលាយើងនៅវិលមកជួបគ្នានៅអ ઠવા ល្អល្អអ ઠવા ថ្មីថ្មីក្រោយក្រោយទៀតបាទសូមអរគុណ